ដាល់ថ្នាលគុណខ្មែរបាទគុំមត្តភាពបាទទឹកទី1បាទពលក្រហមគឺប្រាជត្រាថាមង្គលជាតិនេះគឺបាទពិសិដ្ឋគុំពេជ្របាទគឺរីមត្តភាពដសារកលាករមង្គលក្រហមបាទឈ្នះស្វ័យប្រវត្តិបាទជួយនេះចូលចំនួនបាទចូលមួយចំនួនបាទចូលមករងថ្មបាក់ឬក៏បាទចូលមកបាទធ្វើជុំធ្វើលៀងបាទប្រាជត្រាឈ្នះកលាករបាទពេជ្រនឹងដល់សង្ហាបាទគាត់អត់ចូលមកប្រកួតដោយសារគាត់មានបញ្ហារពោះបាទគាត់កាត់ពោះសីណាអាដៃគូប្រជាតាក៏បាទឈ្នះតាមមួយស្និតដែរបាទសកលភៈបាទហើយចត្រានេះជាសាជគុំបាទតបាទក្រៅពីបាទចូលមកចង្គងរបស់ពុទ្ធចត្រាបាទពុទ្ធក៏ត្រូវក្តៅមកបាទគឺចាំបាត់ហើយចត្រាថាកីឡាករបងគ្រូក្រុមប្រតិការទទួលបានជ័យជម្នះដោយកីឡាករបងគ្រូមកមកណាត់ទៅទីទី1